សរុបលោកគ្រូភិកច្រានមនុស្សមនុស្សមកចេះមនុស្សជួយគេខ្លាចគេមើលខ្លាចគេរំលកុនហ៎បាទ3អឺត្រឹមត្រូវហើយបងការពិតយើងជួយគេយើងត្រូវចេះមិនត្រូវចេះតែជួយទេយើងជួយប៉ះកាពើយើងជួយប៉ះពោះវេចយើងជួយប៉ះខ្លា យើងជួយប៉ះអន្តពីលគេរមិលគុណណាហើយគេរមិលគុណនឹងវាមិនមែនជារឿងដែលយើងត្រូវគ្រប់ត្រូលឬអបអសាតោទេរឿងរមិលគុណនេះគឺជារឿងអគុណមនុស្សរមិលគុណនេះគឺជាមនុស្សគ្មានកំដៅទេហើយជាមនុស្សដែលនឹងរងបាបកម្ម ក៏ប៉ុន្តែវាអាចនឹងធ្វើឲ្យយើងវិនិច្ឆ័យដែរឧទាហរណ៍យើងជួយសង្គ្រោះពោះពេជ្រដល់ពេលវាជាវាចឹកយើងប៉បស្លាប់ណាយើងមើលជួយដោយការយល់ដឹងជាភាសាបើថាមនុស្សនឹងចរិតកើបើចរិតល្មិលគុណបាច់ជួយទេ ពេលប្រុសយើងនៅមានមនុស្សជាច្រើនទៀតដែលយើងត្រូវជួយមនុស្សជាច្រើនទៀតដែលយើងត្រូវជួយណាមានមនុស្សច្រើនណាស់ដែលគ្នាកំសត់កម្រោដែលគ្នាវេទនាដែលគ្នាលំបាកហើយគ្នាមានអតចរិតល្អមើលមនុស្សអញ្ចឹងអញ្ចឹងអញ្ចឹងយើងទៅជួយមនុស្សអញ្ចឹងអញ្ចឹងវិញ هاي برو ចុងចឹងយើងជួយបាច់ចាំរំពឹងគុណរំពឹងអីទេបាទខ្ញុំចង់បង្កើត franchise តាខ្ញុំត្រូវធ្វើដោយម្ដេចទី1បង្កើតក្រុមការងារឲ្យបានច្បាស់លាស់មួយទី2ត្រូវមានផលិតផលសេវាកម្មឲ្យបានល្អលឹះពីគេខុសផ្លាញ់ពីគេដាច់ដល់ឡាយពីគេណាហើយទី3សរសេរគោលការណ៍របស់យើងលក្ខណ្ឌចេញមក ទី4គឺយុទ្ធសាស្ត្រទី3នៃការលួចដែលយើងត្រូវប្រើហើយទី5ដំណើរការខាងក្រៅដំណើរការខាងក្នុងប៉ុន្តែតោះយើងមានក្រុមការងារច្រើនណាស់បានយើងរត់ទាន់ណាពី process ការធ្វើ franchise នេះគឺជារឿងដែលយើងត្រូវគត់ផ្គងយើងត្រូវថែរក្សាជាប្រចាំ ហើយជ្រើសរើសមុខរបរណាដែលយកមកធ្វើ franchise ហ្នឹងកុំឲ្យមុខរបរមកឆៅមកឆៅមុខរបរដែលវាមានស្ថេរភាពហើយត្រូវនឹងទិសដៅច្រើនអាចមើលក្រុមហ៊ុន franchise របស់ខ្ញុំទី1សាច់គោ King Cow ហ្នឹងគឺថាគ្មានឆ្នាំណាដែលមនុស្សមិនហូបសាច់គោទេទី2ដូចបង្អែមជាដើមបង្អែមកន្លែងណាក៏មានបង្អែមដែរទូទាំងប្រទេសខេត្តក្រុងយុបឡើងឃើញបង្អែមប្រពៃបងប្អូនឃើញទេណា បាទតាំងពីដើមអើយមករហូតដល់ឥឡូវហ្នឹងអញ្ចឹងយើងមើលមុខរបរណាដែលវានឹងធឹងអញ្ចឹងដែលយើងអាចថា4-10 20ឆ្នាំទៀតក៏វានៅតែជាមុខរបរដែលគេហូបចុកត្រូវការតិចបាកឌីពូឬសំណងបាកកសិដ្ឋានចំគូមួយណាល្អជាង អាយយើងនិយាយពីរឿងល្អជាងហ្នឹងវាអត់ត្រូវទេណាយើងនិយាយពីរឿងល្អជាងហ្នឹងគឺយើងយើងចង់បានអីក្នុងការធ្វើគ្រឿងសំណងយើងចង់បានអីក្នុងការចិញ្ចឹមគោបើថាបើថាយើងចង់បានគោចង់បានសាច់គោគោល្អជាងបើថាយើងចង់បានគ្រឿងសំណងគ្រឿងសំណងល្អជាងការដែលយើងនិយាយថាធ្វើអីមួយល្អជាងល្អជាងយើងសួរចិត្តយើងអូ សួរចិត្តយើងឲ្យច្បាស់ឲ្យវិញដែលត្រូវចិត្តឲ្យវិញដែលមានប្រយោជន៍ចំពោះចិត្តយើងហ្នឹងអាហ្នឹងល្អជាងហើយណាអ្នកខ្លះអត់ស្រឡាញ់លុយទេគាត់ចង់ចិញ្ចឹមគោអារម្មណ៍របស់គាត់សប្បាយពេញចិត្តនឹងការចិញ្ចឹមគោអាហ្នឹងល្អជាងហើយប៉ុន្តែអ្នកខ្លះអត់អត់ចង់ធ្វើមុខរបរចង់បានលុយអញ្ចឹងបើគិតពីគ្រឿងសំដងវិញអាគ្រឿងសំដងទៅវាអាចបានលុយច្រើនជាងហើយ បាទឆានន ovitta ឃើញលោកគ្រូនៅចំការធ្នុងហេឃើញឃើញអត់ហៅណោះខ្ញុំមិនហ៊ានហៅបងប្អូនទេប្រហុសខ្ញុំមិនដឹងថាបងប្អូនស្គាល់ខ្ញុំឬអត់ផងបើតើបងប្អូនហ៊ានហៅតើបងប្អូនហៅខ្ញុំលោកគ្រូខ្ញុំជាអ្នករោគស៊ីតាមចម្ការផ្លូវចុះមានអីរោគស៊ីតាមចម្ការផ្លូវហ្នឹងឯងកាលឡើងត្រូវសម័យ Covid ហ្នឹងគឺត្រូវប៉ាន់ឯង សម័យ Covid នេះបើសិនជាអ្នកណាចង់រកស៊ីតើនៅក្នុងហាងនៅក្នុងផ្ទះទៀតចប់ហើយត្រូវកលហាងរបស់ខ្លួនមកដាក់កបាយចាំផ្លូវខ្ញុំក៏បានបង្កាត់អាជីវកម្ម King Cow King Sweet ហ្នឹងគឺដាក់កបាយផ្លូវហ្នឹងដែរក្នុងរដូវកាល Covid នេះគឺទី1រកស៊ីតាម online ទី2រកស៊ីតាម online ទី3រកស៊ីតាម online កុំរកស៊ីក្នុងហាងកុំរកស៊ីក្នុង shop យកវាមកចិញមកចិញឲ្យឆ្លាស់មកបើយើងនៅតែបន្តរកស៊ីក្នុងហាងរកស៊ីកន្លែងផ្សេងតជ្ជតទៅទៀតມັນបានទេណាបងធៀបការ copy 3ចំពោះធៀបការផ្អាកសិនតបង អាចស្អន្តទៅចំពោះធៀបការនោះហើយចំពោះការ copy បងកែឆ្នៃម៉ាស៊ីន print របស់បងនឹងឲ្យទៅជាដាក់ໄວ້ខ ճ បវិញយើងអាបោះពុំដាក់ໄວ້ខ ճ បវិញពួកឡើយគឺត្រូវការໄວ້ខ ճ បដូចជាថងដូចជាអាกระดาษហ្នឹងគឺໄວ້ខ ճ បទិញតាម online ហ្នឹងគឺមានការໄວ້ខ ճ បអញ្ចឹងយើងកែឆ្នៃទៅជាអញ្ចឹងវិញបាទស្រីម ចង់ចេះនយ័យធ្វើខាត់ណាស់មិនចេះហេមិនចាំធ្វើខាត់នេះការនយ័យនេះមិនចាំទៅនយ័យធ្វើប្រការដៃធ្វើកាយវិការដៃកាយវិការជើងអីណាដោយសិស្សមួយចំនួនរៀននៅតាមសកលវិទ្យាល័យអីនោះទី1ឲ្យយើងចេះនយ័យសិនកាយវិការទុកពេលក្រោយហើយការចេះនយ័យវាមិនមែនមានន័យថាត្រូវឡើងវឹកហាត់កា វកខាត់កាយវិការទេត្រូវរៀនឲ្យមានចំណេះដឹងបំលែងចំណេះដឹងទៅជាគណិតឲ្យបានអាគណិតហ្នឹងវាចេញតាមអំដាតយើងបានពាកសំដីជាផលិតផលនៃគណិតបើយើងគិតតែរឿងឡើងធ្វើកាយវិការជម្រាបសួរដល់លោកលោកស្រីនៃកញ្ញាជាទីមេត្រីណាអាហ្នឹងចេះតែកាយវិការហ្នឹង ដល់តទៅយើងមានចំណេះដឹងទៅលើប្រធានបំផុតអ្វីមួយឧទាហរណ៍ថាចំណេះដឹងលើបច្ចេកវិទ្យាចំណេះដឹងលើកសិកម្មឬក៏ចំណេះដឹងក្នុងវិស័យអ្វីមួយយើងនិយាយបានដោយដោយអារម្មណ៍របស់យើងវារញច្រានសកម្មភាពរបស់យើងការងាររបស់យើងទៅអូតូម៉ាទិចណាអញ្ចឹងអ្នកណាក៏ដោយដែលចង់ចេះនិយាយត្រូវតែមានចំណេះដឹង ត្រូវតែប្រឹងរៀនឲ្យមានចំណេះដឹងបើមិនអ៊ីចឹងទេមិនអាចជះនយាយបានទេចូលចិត្តស្ដាប់លោកបាទលោកគ្រូខ្ញុំចង់រូស៊ីតែខ្ញុំនៅរៀននៅសិក្សានៅសិក្សាក៏រៀនបានអស់សំតោះនៅសិក្សាក៏រូស៊ីបានឲ្យតែយើងឧស្សាហ៍សិក្សា8ម៉ោងទៅដេក8ម៉ោងនសល់8ម៉ោងទៀតធ្វើអី កុំអេសក្បាលពោះកុំអោបដៃលាដៃចេញមករោស៊ីទៅពេលវាលា20 24ម៉ោងចែកជា3ទៅកុំតម្រេតតម្រន់ដោយកូនអ្នកមានឬក៏ដូចដូចមនុស្សត្នោតជ្រាយត្នោតខ ساوي កុំតម្រេតតម្រន់ជុងទៅរឹងប៉ាំងឧបសាហើយយើងលវិលលវៃតិច បាទត្រូវតែរៀនសិនមុនពេលដែលយើងចេះតារកស៊ីគុំទៅទាំងដំឡូងមូលគុំទៅទាំងដំឡូងជាមទៅឲ្យវាមានដំឡូងដែលមានប្រឡោកទៅដាក់ទៅវាដោះណាលោកគ្រូខ្ញុំចង់លក់ដីមុនទីញ តាលក់យ៉ាងម៉េចបាត់ដាច់តែលក់ដីមុនតេងហ្នឹងត្រូវតែធ្វើនេះសិនត្រូវតែធ្វើកិច្ចសន្យាជាមួយគេឲ្យបានច្បាស់លាស់សិន ប okay. ាទអូខេចឹងបងប្អូនអោកគ្នាយើងជួបគ្នាប៉ណ្ណឹងចុះសូមសូមជូនពរបងប្អូនអោកគ្នាឲ្យមានសុខភាពល្អមានកម្លាំងពលាំងមមួនហើយសូមឲ្យរកស៊ីមានបាននិងមានជីវភាពល្អប្រសើរទាំងអស់គ្នាណាបាទជម្រាបលាបាយបាយ